ខ្ញុំធ្លាប់ចិញ្ចឹមប្រហែលជា4 5ឆ្នាំ 4 5ឆ្នាំហើយ បាទ បាទនៅក្នុងនោះការចិញ្ចឹមមាន់នេះកន្លងមកមានជួបការលំបាកអីទេ ពីមុនក៏ខ្ញុំអត់ទាន់ប្រើរបស់ EM ខ្ញុំមានការលំបាកខ្លះ បាទហើយបន្ទាប់ពីប្រើមក បន្ទាប់មកខ្ញុំការដែលប្រើ EM មកវាមានវាលែងជួបការលំបាក វាចិញ្ចឹមទៅយើងចិញ្ចឹមទៅវាចេះតែកើតទៅហើយវាអាចទប់ស្កាត់នឹងជំងឺបាន អញ្ចឹងបាទមុននឹងការប្រើប្រាស់ EM តើមាន់នឹងជួបនៅការលំបាកនៃការឈឺថ្កាត់យ៉ាងម៉េចឬមួយក៏ឧបសគ្គអីខ្លះដែលធ្វើឲ្យយើងមិនទទួលបាននូវភាពជោគជ័យនោះបាទ វាដូចថាមានដូចថាវាមានរដូវវាពីររដូវខែប្រាំងនិងខែវស្សាអញ្ចឹងខែប្រាំងវាមានជំងឺអាសន្នរោគអញ្ចឹងយើងពិបាកនឹងព្យាបាលវាដល់ពេលដល់ខែវស្សាវាមានជំងឺផ្ដាសាយផ្ដាសាយធម្មតាផ្ដាសាយហើមមុខហៀសបាត់បង់ខ្លះអីខ្លះទៅវាមិនអាចបានទាំងស្រុងទេវាគ្រាន់តែវាបាត់បង់ភាគច្រើនទាំងម្ដង បាទអរគុណហើយបន្ទាប់ពីការប្រើប្រាស់ EM រួចរួចមកនោះតើការបរាជ័យទៅលើជំងឺទាំងពីររដូវដែលបងប្រុសបានធ្វើការជំរាបជូនតើយើងទទួលបាននៅភាពជោគជ័យទៅលើការប្រើប្រាស់ EM នេះទៅលើការប្រើទៅលើប្រភេទអ្វីខ្លះសម្រាប់ EM នេះដើម្បីឲ្យទទួលបាននូវភាពជោគជ័យនៃការសត្វចិញ្ចឹមរបស់បងនោះបាទ ខ្ញុំប្រើ EM នេះប្រើទៅលើទឹកក្នុងទឹកមួយធុងខ្ញុំដាក់ EM មួយគម្របដើម្បីឲ្យផឹកជាប្រចាំពីព្រឹកដល់ល្ងាចគឺមួយគម្របហ្នឹងបាទហើយពេលដែលខ្ញុំចិញ្ចឹមខ្ញុំដាក់សម្អាតវាហ្នឹងគឺសម្អាតដោយ EM ដែរប៉ុន្តែខ្ញុំប្រើប្រភេទ EM លាយបំបែកដោយ EM តង្កបាទដល់ពេលយើងលាយសម្អាតទៅក្លិនក៏វាបាត់ហើយការដែលវាផឹកទៅវាអាចទប់ទល់នឹងជំងឺនឹងបានសឹងនឹង90%តាំងពីខ្ញុំបានប្រើ EM មកអឺជំងឺដែលខ្ញុំធ្លាប់ជួបគឺវាអត់មានប៉ះពាល់អីទៀតទេវាដូចថាវាទប់ទល់បាន90%ម្ដងហើយវានិយាយទៅវាមិនងាយនឹងប៉ះមិនងាយនឹងជួបនឹងជំងឺនឹងទៀតតែម្ដងតែខ្ញុំប្រើ EM នេះអឺខ្ញុំចិញ្ចឹមដោយថែវារបៀបថា ពីតូចមក ពីតូចមកខ្ញុំថែយកពេលដែលវាញាស់មកខ្ញុំយកកូនវាមកដាក់នឹងទ្រុងគឺបំបែកពីមេវាតែម្ដងរួចហើយខ្ញុំយកមកហើយទុករយៈពេលប្រហែលជា1ម៉ោងបានខ្ញុំចាប់ផ្ដើមលាយទឹកហើយនឹងទឹកជាមួយទឹក EM ហ្នឹងឲ្យវាផឹកបាទថែវារហូតដល់បើផឹកក្នុងរយៈពេលប្រហែលជា5ម៉ោងយើងអាចលាយចំណីនឹងឲ្យវាស៊ីបានហើយហើយចំណីនឹងលាយយើងលាយជាមួយបុកកាឈិបាទយើងលាយជាមួយបុកកាឈិហើយដាក់លាយឲ្យសព្វហើយយើងឲ្យវាឲ្យវាស៊ីរួចដល់ពេលទឹកយើងប្រើ EM នឹងធម្មតាទៀតបាទ នៅក្នុងនោះតើការផ្ដល់ចំណីពីទូចរហូតដល់កម្រិតណាមាន់អាយុប្រហែលខែឬមួយក៏ប្រហែលថ្ងៃដែលយើងឲ្យផ្លាស់ប្ដូរចំណីឬមួយក៏យើងការថែទាំផ្សេងពីគ្នាផងនេះបាទ អឺការចិញ្ចឹមដាក់មកពេលយើងយកពីតូចមកគឺយើងថែរហូតថែរហូតដល់រយៈពេល3ខែគឺមិនយើងបានគីឡូប្រហែលជាមកចិត្ត1គីឡូទៅ9ខាំនោះ1គីឡូដោយមិនហើយបានយើងចាប់បំបែកមកទលាក់ឈប់បោប្រើចំណីយើងប្រើជារបៀបធម្មជាតិវិញលាយស្រូវជាមួយនឹងបុកកាឈិ EM ដើម្បីត្រាំវាទុករយៈពេលទៅដូចថាយើងដាក់ពីព្រឹកថ្ងៃត្រង់យើងលាយឲ្យវាស៊ីបើយើងសម្រាប់ឲ្យវាស៊ីពេលព្រឹកស៊ីពេលព្រឹកពីព្រលឹមយើងត្រូវលាយពីល្ងាចឲ្យហើយបាទអញ្ចឹងព្រលឹមឡើងគឺយើងដាក់វាស៊ីបានមិនឆាប់ធំធាត់ល្អចំណីយើងទិញពីទីផ្សារដល់ពេលធំឡើងយើងឲ្យស៊ីរបៀបធម្មជាតិវិញយើងកែទម្លាប់វាឲ្យទៅជាធម្មជាតិបាទ នៅក្នុងនោះតើបន្ទាប់ពីទទួលបាននូវភាពជោគជ័យនេះហើយបងកំពុងតែពង្រីកកសិដ្ឋានរបស់ខ្លួនបន្ថែមទៀតឬមួយក៏យ៉ាងម៉េចដែរ តាំងពីបានទទួលជោគជ័យមកខ្ញុំប្រុងបង្កើតពង្រីកបន្ថែមទៀតព្រោះអឺរបស់នឹង EM នឹងវាជួយឲ្យខ្ញុំបានជោគជ័យ90%អញ្ចឹងខ្ញុំអាចពង្រីកវាទៅទៀតព្រោះជំងឺវាប៉ះដែរពន្ធគាត់ថាវាដល់វា90%ហើយវាទទួលតិចបំផុតដែលជំងឺវាចូលមកដល់បៀតបៀនបាទ អរគុណជាការពិតលោកលោកស្រីនាងកញ្ញាទូរទស្សនិកជននេះគឺជាអ្វីដែលបងប្រុសបានជម្រាបជូនអំពីភាពជោគជ័យទៅលើការចិញ្ចឹមមាន់ហើយជាពិសេសជាមួយនឹងការប្រើប្រាស់ EM នេះផ្ទាល់តែម្ដងអឺនៅក្នុងនោះអឺសប្តាហ៍ថ្ងៃសម្រាប់ការចិញ្ចឹមនេះយើងមានយកពូជមកពីខាងណាដែរទេដែលក្នុងការផ្ដល់នូវភាពជោគជ័យទៅលើការចិញ្ចឹមមាន់របស់បងប្រុសនេះផ្ទាល់តែម្ដង ការចិញ្ចឹមរបស់ខ្ញុំអត់បានជំរើសយកពូជមកពីណាទេគឺខ្ញុំជំរើសពូជតាមភូមិនឹងតែម្ដងខ្ញុំស្រឡាញ់ខ្ញុំដើររើសពីភូមិហ្នឹងគឺរើសមកមកផ្ទះខ្ញុំរើសមិនមួយ ពូជណាដែលល្អ បាទខ្ញុំរើសយកទៅពូជដែលល្អហើយពូជហ្នឹងវាឆ្អឹងធំអញ្ចឹងយើងយកមកឲ្យយើងយកមកថែទាំវាហើយនឹង ធ្វើមេពូជគឺវាល្អបាទ បាទជាការពិតនៅក្នុងនោះសប្តាហ៍ថ្ងៃនេះសម្រាប់មន់ដែលយើងចិញ្ចឹមជាលក្ខណៈធម្មជាតិនេះគឺឥឡូវយើងសឹងថាគ្មានទេបើថាទិញតាមផ្ទះបានមួយពីរតែប៉ុណ្ណោះសម្រាប់បងប្រុសដែលបានចិញ្ចឹមជាលក្ខណៈយើងថាថ្មីត្បិតតែមិនតន់ជាកសិដ្ឋានធំក៏ពិតមែនតើយើងបានលក់ទៅកាន់ទីផ្សារតម្លៃខុសពីមន់ដែលគេចិញ្ចឹមគេហៅថាមន់កូនកាត់បីសះឬមួយក៏មន់ចិញ្ចឹមរបៀបផ្ដល់ចំណីនោះដែរទេបាទ អឺការចិញ្ចឹមតម្លៃវាខុសពីទីផ្សារប្រហែលជា1000បាទព្រោះមន់យើងចិញ្ចឹមទៅវាជារបៀបធម្មជាតិទាំងអស់បាទហើយវាអត់មានប៉ះពាល់គីមីទេព្រោះពីដំបូងយើងប្រើចំណីមែនប៉ុន្តែយើងលេបបុកជីកហ្នឹងវាកាត់បន្ថយជាតិគីមីបាទបានកាត់បន្ថយបានជា50%ដល់ពេលធំឡើងយើងទម្លាក់ពីត្រង់វាបាន1គីឡូទម្លាក់ពីត្រង់យើងចាប់ដើមឲ្យស៊ីចំណីអស់ស៊ីស្រូវហើយបានយើងលាយបុកជីកបុកអីលាយ EM ទៅវាកាត់បន្ថយជាតិគីមីអញ្ចឹងមន់ហ្នឹងគឺទៅជាធម្មជាតិទាំងម្ដងទាំងស្រុងទាំងម្ដងបាទ។